ទីក្រុងប៉េកាំងបញ្ជាក់ថារឿងបើកផ្លូវហោះហើរថ្មីមិនចាំបាច់ត្រូវការតៃវ៉ាន់ងក់ក្បាលនោះទេព្រោះតៃវ៉ាន់ជាខេត្តរបស់ចិនរដ្ឋាភិបាលទីក្រុងប៉េកាំងនាថ្ងៃពុធនេះបានបញ្ជាក់ច្បាស់ថាខ្លួនមិនត្រូវការការងក់ក្បាលពីតៃវ៉ាន់ដើម្បីអាចបើកគន្លងផ្លូវហោះហើរថ្មីនោះឡើយក្រោយពីដែនកោះដែលត្រូវចិនចាត់ទុកគ្រាន់តែជាខេត្តមួយរបស់ខ្លួននេះបានបង្ហាញពីការមិនពេញចិត្តថាការបើកគន្លងផ្លូវហោះហើរថ្មីក្នុងខេត្តនេះនៅលើច្រកសមុទ្រតៃវ៉ាន់ស្ត្រេតដែលខណ្ឌចែកតំបន់ទាំងពីរនេះបានបង្កហានិភ័យទាំងផ្នែកសន្តិសុខនិងសុវត្ថិភាពនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Channel New Asia នៅរសៀលថ្ងៃពុធទី7ខែមករាឆ្នាំ2018សារព័ត៌មាននៅកោះតៃវ៉ាន់បានចេញផ្សាយថាប្រទេសចិនបានចាប់ផ្តើមប្រកាន់គោលជំហរបង្កហេតុកាន់តែខ្លាំងឡើងដាក់កោះនេះចាប់តាំងតែពីការបោះឆ្នោតកាលពី2ឆ្នាំមុនរបស់ប្រធានាធិបតីតៃវ៉ាន់លោកស្រី Tsai Ing-wen មកពីគណៈបកវឌ្ឍនភាពប្រជាធិបតេយ្យដែលគាំទ្រនិងចង់បានឯករាជ្យនាខែមករាដើមឆ្នាំថ្មីនេះលោកស្រី Tsai បានលើកឡើងថាការបើកផ្លូវគន្លងហោះហើរខាងលើដែលមានទីតាំងជិតប្រជុំកោះពីរក្រុមនៅក្បែរឆ្នេរសមុទ្រចិនដែលគ្រប់គ្រងដោយខាងកោះតៃវ៉ាន់នោះគឺជាទង្វើគ្មានការទទួលខុសត្រូវដែលបង្កការគំរាមកំហែងជាខ្លាំងចំពោះសន្តិសុខនិងជាផលប៉ះពាល់ដល់សុវត្ថិភាពដែនអាកាសតៃវ៉ាន់បានសង្កត់ធ្ងន់ថាការបើកផ្លូវហោះហើរលេខ M503 នៅលើច្រកសមុទ្រតៃវ៉ាន់ស្ត្រេតត្រូវបានធ្វើឡើងដោយពុំមានការជូនដំណឹងដល់ភាគីតៃវ៉ាន់ដែលប្រកាសនេះបានបំពានផ្ទុយពីអ្វីដែលរដ្ឋាភិបាលប្រជាធិបតេយ្យនៃទីក្រុងតៃប៉ែបានអះអាងថាគឺជាកិច្ចព្រមព្រៀងមួយកាលពីឆ្នាំ2015ដែលតម្រូវឲ្យមានការពិភាក្សាជាមុនសិនអំពីគន្លងផ្លូវហោះហើរបែបនេះគួរជំរាបថាបើតាមលោកម៉ាសៅខ្វាងដែលជាអ្នកនាំពាក្យការិយាល័យកិច្ចតៃវ៉ាន់នៃប្រទេសចិនវិញភាគីចិនពុំបានរំលោភលើកិច្ចព្រមព្រៀងឆ្នាំ2015នោះឡើយហើយតៃវ៉ាន់ក៏ត្រូវបានផ្ដល់ដំណឹងឲ្យជាមុនផងដែរថាផ្លូវហោះហើរខាងលើនឹងត្រូវបើកឡើងយ៉ាងណាមិញអ្នកនាំពាក្យរូបនេះបានបញ្ជាក់យ៉ាងដូចនេះថាវាពុំមែនមានន័យថាការបើកផ្លូវហោះហើរថ្មីៗរបស់ចិនត្រូវការសិទ្ធិអនុញ្ញាតពីតៃវ៉ាន់ឡើយឧបត្ថម្ភធំដោយ website កំសាន្ត188asia.com Say Home Technology អ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ